Hello សួស្តីអ្នកនរអស់គ្នាបាទគឺមកទៀតហើយមកទៀតហើយបាទអូ MC មកទៀតហើយបាទអញ្ចឹងកាលពីឆ្នាំមុនខ្ញុំធ្លាប់បានធ្វើ reaction តាក់ទងជាមួយនឹងគាត់ហើយឡានប៉ែតហ្មងឡានប៉ែតឡានប៉ែតឡើយមកប្រាប់ខ្ញុំប្រមាណហ្នឹងអត់ការដែលជា best fan របស់ BTS ខ្ញុំធ្វើតាំងពីឆ្នាំមុនឥឡូវនេះគឺ2020គាត់លេចមុខមកទៀតហើយបាទចាគាត់ថាលើមុនខ្ញុំធ្វើតែម្នាក់ឯងទេប៉ុន្តែឥឡូវនេះគឺខ្ញុំធ្វើ reaction ជាមួយនឹងមិត្តភក្តិរបស់ខ្ញុំបាទតែខ្ញុំមានខ្ញុំខាងក្រោយខ្ញុំនេះគឺវត្តដែលគាត់បាននិយាយចំវាស្វត្តដោយសារវាស្គមតែខ្ញុំក៏ស្គមដែរតែវាឈ្មោះគេហៅវាថាវត្តចឹងដែរហើយអានេះវាហៅថាបញ្ញាបាទតើវាល្ងងណាស់វត្តតើតាមកគេហៅវាថាប៉ោមែនអានេះគេហៅថាផុនម៉ែបើឃើញវាខ្មៅដល់ចូលកាមេរ៉ាវាសអាហើយខ្ញុំដាក់រុកវាថតជាតិឲ្យមើលនឹងដូចគ្នាបាទគេហៅថាភ្លុកបាទតើឥឡូវកុំឲ្យខាតពេលយើងយូរអ្នកនរអស់គ្នាយើងចូលសាច់រឿងនៃការ reaction មកហើយការរៀបចំនេះគឺអត់មានរៀបចំអីទេគឺគាត់មាន makeup មែនមើលសក់ខ្ញុំឡើងថ្ងៃគឺយើងធ្វើភ្លាមវាយយោបាទតោះយើងចាប់ដើមមើលទាំងអស់គ្នាបាទតែមើលថាតើ fan BTS ហ្នឹងមិនដែរបាទគាត់នេះគឺជា real fan ហ្មង real fan ខ្លាំងណាស់ top fan នេះបាទបាទតោះអត់ជីមីនអីណាចង់និយាយថាខែសិនមកដល់ជីមីនយើងមួយ act video របស់ BTS របស់ខ្ញុំគឺ on by BTS oh my god អូមកដល់ video ដល់ខ្ញុំតោះនិយាយប្រាប់ទៅហើយគាត់ហ្នឹងគឺអត់ play រឿងពី oh my god ហ្នឹងឯងបាទឥឡូវគេថាបាត់ស្វាខ្លាញ់ម៉ែជេទៀតបាទអូម៉ៃម៉ៃកាប់ឆានហេគេបាត់ស្វាគេបាត់ស្វាអើបាត់ស្វាណាបាត់ហើយមិនបាត់ហើយបាត់ហើយចង់សក់បផ្លែOh my god, I really love you. Oh my god. Oh my god. Oh my god. Nothing more than. Nothing more than. What's that? Jin, my love. Jin. Jin, is that you? Oh my god. Must be a big picture. Oh my god. Oh my god. Oh my god.Oh my god, yeah. Stop me. Oh my god, oh my god. Oh, it's so too khlang hay nha. Ba sam nai lo ne. Anh bọc pu ha. Anh phải phải mấy nha.ចង់បានខ្ញុំនិយាយអីចោះចង់និយាយថាដូចប្រងឈឺជូអាចទេមកអ្នកនរនេះមើលអាម៉ានម៉ានឲ្យលៀននេះមិញមើលបាត់ជំនាញណាតែយកមើលបាត់ជំនាញនេះយើងមើលនេះឯដោឯដោចំអូចុយផ្ទះមិនប្រអួតបិទចិត្តដែរចុយចាំអូយម
Trời mà. Sugar, oh my god, I love you bro, you're my man. Just you, my man. Trời, trời mà ไปป้าชื่อไฮเย็ดอ๋อน้องเหลือขมายอย่าพอนด้วยล่ะน่าเชี่ยอ่ะอันนี้พอนอย่างเยอะนะพอนโอ้ยโอ้ยปุ๊ลปุ๊ลอ่ะอ้วนเหรออ้วนมันอืมโนโนปัดปัด Bom ổn hả kìa ơi hả? Ơ ơi hả? Nè mối thôi anh ơi. Đi ba sầm nãy lo nè. Lo mà. Anh vừa lên trong sao với anh lên trong thứ bỏ nữa. Khi làm chưa tôi không thấy chưa có chuẩn bị chưa. Oh my god. You mentioned. Trời mà đón ngon đón sút à. Anh em mà được action thơm mây vậy? Mà phía thơm mây á? Trời. Không sử dụng mà. Trời. Dạ. ยังไงเนี่ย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 เน
ចាប់អីចាប់ហើយបាត់លោកមែនចាប់ហើយចាប់អីចាប់ឥឡូវគេចាប់ទៀតអាយ៉ូសុំសុំចាប់បានអីចៃចៃចៅទួងហ្នឹងអឺចំណឹងតាណាតាណាណាអីចំទៅចូលចូល slow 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 ណែ slowrồi ăn mứa ấy trời mắm mẹ shit oh my god rồi hột cắt à anh chọn cả no more dream đã oh my god đấy nhỉ chồng mồ quá nó gãy hơi ở xem quên quá bà ở quân oh my god bà ok là nó đi chọn gì ha nhóm bọn mình chỉ nào đó mình thường vậy đấy bà rồi bạn vậy đấy video này thiếu vì chọn tiền positive chăng chăng đó bà chúc anh nó đấy bị chơi mà tệ luôn ấy hơi giờ lại đấy kêu môn nhóm và cho video nó cứ nhóm chọn ăn comment bon này để quạt comment nó lửa video nó like like của video nó cứ mám để khi bỏ hoa mà lửa Facebook social để khi mang chạy một lát mình chọn ở tầm coi mưa comment thích mà thường coi ăn comment ngon mình thích tầng ốc cứ miếng bây giờ comment chiến PK share chiến mà tâm tay ở ngày ngày sau máu ngày sau mấy ngày nó ngày chán ấy trong 7 ngày rồi bảo ok
គេខ្ញុំមកយកមកមើលមែនតែគេបានផុសទាំងអស់នេះបាទចូលយកបោះចង់និយាយថាគាត់នឹងគឺជាអក្យអញ្ញូរងរបស់អូមៃគាត់អាមួយនោះក៏មិនឈួតចឹងដែរប្រឡប់តឈួតឈួតវិញណាវាស្មានហាងងប់អូដាក់មឹងមឹងលោកអូអូយធំធេងណាស់លោកលោកឈោទៅហាជាងអាភាសជប៉ុនទៀតខ្ញុំមើលវីដេអូនេះខ្ញុំពិតជារំភើបណាស់ពេលដែលកូនខ្មែរម្នាក់សប្បាយពេលដែលបានធ្វើវីដេអូនេះខ្ញុំបានអង្គុយរាប់ពេលនិយាយអមជីហើយពាក្យឯគាត់និយាយរហូតដល់ទៅ57ដុល្លារសុំអរគុណចាំរាប់មានតែចេះរាប់ទេពួកយករាប់ពាក្យនេះអង្គុយរាប់ទៀតមិនមានកូនយ៉ាងហ្នឹងច្បាច់ច្មោះងប់ដល់មិនកូនគេអើយស្ដាយដល់អរនេះអង្គុយអានកំលអើយអញ្ចឹងដោយសារដល់កាមេរ៉ាវាអស់ថ្មហើយអរនេះគឺនេះនេះបើអង្គុយសោះស្ដាយចូលអានមិននោះឯងបើចង់អានបានហើយអ្នកអរវីដេអូខ្ញុំមានប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនារបស់នេះសូមជួបនៅវីដេអូក្រោយទៀតបាយបាយមួយឆ្នាំខ្ញុំធ្វើរីអេកសិនតែម្ដងអត់ទិញប៉ាក់ហ្នឹងបាយបាយ